ចាអរគុណបាទជម្រាបរបស់លោកខាន់ចែមសូមតែដែរជូនលោកខាន់ចែមខ្លាំងៗទាំងអស់គ្នាអរគុណចាមិនដែរប្រូអត់ចាអរគុណជម្រាបសួរលោកខាន់ចែមចាធ្វើដំណើរពីភ្នំពេញទៅតាមម្ដងមិញណចាថ្ងៃនេះមានអារម្មណ៍យ៉ាងម៉េចដែរដែលបានចូលរួមនៅក្នុងកម្មវិធីនៃការប្រគំតន្ត្រីបញ្ជ្រាបមេត្រីភាពបរិស្ថានចង់និយាយថាសប្បាយចិត្តអរគុណដែលបាន មានការជិះជួមអញ្ជើញរូបខ្ញុំបាទបានជួមនៅក្នុងកម្មវិធីមួយនេះបាទគឺពិតជាល្អមែនទែនសម្រាប់បញ្ជ្រាបក៏ដូចជាផ្សព្វផ្សាយនៅបរិស្ថានស្អាតបាទក្មួយបងប្អូនមកបោះចោលសម្រាប់ចាពេលវាពីកាលណាតិចតិចទៅពីខ្ញុំពេលខ្ញុំញ៉ាំអីចឹងដូចស្គរកស៊ូចឹងខ្ញុំញ៉ាំហើយខ្ញុំរហូតបោះចោលទៅពេលខ្ញុំគិតថាអូអត់អាចចឹងទេទាំងត្រូវតែបាទថែរក្សាទីក្រុងយើងឲ្យបានស្អាតដូចជាភូមិឃុំផ្ទះសម្បែងចឹង ខ្ញុំញ៉ាំហើយខ្ញុំមិនបោះចោលខ្ញុំបត់ឲ្យមកឲ្យខ្ញុំដាក់ចូលក្នុងកប៉ាល់របស់ខ្ញុំពេលទៅដល់ធុងសំរាមខ្ញុំដាក់ចូលធុងសំរាមគឺខ្ញុំអត់ចោលទេហើយអ្នកនៅក្នុងឡានរបស់ខ្ញុំដូចគ្រួសារខ្ញុំអីគាត់ញ៉ាំទឹកគ្រូឬក៏ញ៉ាំអីចឹងគាត់រហូតគប់កំប៉ុងចោលខ្ញុំថាអត់ទេអត់ធ្វើចឹងដាច់ខាតចាអត់ធ្វើចឹងទេទៅត្រូវទុកដាក់ថងខ្ញុំទៅបោះចោលធុងសំរាម ចាអរគុណពិតជាគំរូដ៏ល្អមែនតើចាមិនត្រឹមតែជាไอดอลហើយក៏ជាគំរូដ៏ល្អដល់แฟนๆទាំងអស់គ្នាចាសម្រាប់ឱកាសបុណ្យចូលឆ្នាំខ្មែរកំពុងតែចិត្តចូលមកដល់ចាលោកខាន់ជ័យមានបទចម្រៀងថ្មីៗបន្តទៀតទេមានបាទមានច្រើនបាទមានច្រើនបាទមានច្រើនសម្រាប់ស្វាគមន៍ឆ្នាំថ្មីមានតាំងពីចង្វាក់ប្រពៃណីខ្មែរយើងក៏ដូចជាញាក់កត្រាអារម្មណ៍បាទ អរគុណចាអរគុណបទចម្រៀងរបស់លោកខាន់ជ័យមានបន្តអស់នៅឡើយទេចង់ជួបជាមួយលោកខាន់ជ័យទៀតអត់ ចាបន្តិចទៀតលោកខាន់ចែមចានឹងមានបទចម្រៀងជាច្រើនបទទៀតដែលនឹងត្រូវចូលខ្លួនមកចាធ្វើឲ្យបងប្អូនទាំងអស់គ្នាបានសប្បាយរីករាយនៅក្នុងការប្រគំតន្ត្រីរបស់យើងនៅពេលនេះលោកខាន់ចែមអនុញ្ញាតសម្រាកសិនណាចាអរគុណច្រើន